ទស្សនជនជាទីមេត្រីការប្រកួតដ៏ធំយុគមិញរបស់អេស្ប៉ាញនៅក្នុងពានUEFA Nations League បាទដែលជាការប្រកួតដ៏សំខាន់មែនទែនកំណត់សេចក្តីថាតើអាឡម៉ង់ឬក៏អេស្ប៉ាញនឹងក្លាយទៅជាជើងឯកប្រចាំពូលហើយឡើងទៅជុំផ្ដាច់ព្រ័ត្របាទនៃពានរបស់សហព័ន្ធកីឡាបាល់ទាត់ទ្វីបអឺរ៉ុបនេះនោះបាទលោក ចំណេះ6ទល់នឹងសូនបាទរបស់អេស្ប៉ាញបាទទៅលើអាឡម៉ង់ដែលជាក្រុមលំដាប់កំពូលមួយរបស់ពិភពលោកនោះគឺជារឿងមួយដ៏គួរឲ្យភ្ញាក់ផ្អើលស្រេចទៅហើយក៏ប៉ុន្តែរឿងដែលកាន់តែគួរឲ្យភ្ញាក់ផ្អើលជាងនេះទៅទៀតនោះគឺការជ្រើសរើសអ្នកចាំទី ដៃទី1សម្រាប់ជម្រើសដប់មួយអ្នកដំបូងបាទនៅក្នុងការប្រកួតនោះលោកលូវីសអេនរីកេបានមើលរំលងដេវីតដេហាឬរបស់មែនឆេស្ទើយូណៃតេដហើយនឹងកេប៉ាអារីសាបាឡាហ្គារបស់ឆែលស៊ីបាទដោយដាក់អ្នកចាំទីវ័យក្មេងយូណៃស៊ីម៉ុនបាទក្នុងជម្រើសដប់មួយអ្នកដំបូងបាទទល់នឹងក្រុមជើងឯកហ្វីហ្វាវើលដ៍កាប់2019 បាទថ្ងៃអង្គារទី17ខែវិច្ឆិកាតែម្ដងបាទមុនទទួលបានទំនុកចិត្តបែបនេះពីសំណាក់គ្រូបង្គោលក្រុមជំនួយជាតិអេស្ប៉ាញនោះបាទតើអ្នកចាំទីកម្ពុជា1ម៉ែត្រ90រូបនេះមានប្រវត្តិបែបណាទៅបាទខ្ញុំបាទសូមអនុញ្ញាតរៀបរាប់ត្រួសត្រួសបាទ ចាប់កំណត់នៅភៀកខាងជើងប្រទេសអេស្ប៉ាញបាទស៊ីម៉ុនដែលមានវិស័យជាអ្នកចាំទីតាំងពីក្មេងបានចូលរួមហ្វឹកហាត់នៅក្នុងថ្នាលយុវជនរបស់ក្លឹបអាត់លេតិកបាទនៅក្នុងរដូវកាល2016-2017ក្នុងវ័យ14ឆ្នាំបាទហើយបានសាងភាពលេចធ្លោនៅក្នុងថ្នាលយុវជនរបស់អាត់លេតិកក្លឹបនោះបាទក្រៅពីមានកាយសម្បត្តិរឹងមាំបច្ចេកទេសសង្គ្រោះបាល់ល្អស៊ីម៉ុន ថែមទាំងមានសមត្ថភាពនិងបច្ចេកទេសអាចលេងជាខ្សែការពារបានយ៉ាងល្អទៀតផងបាទមិនត្រឹមតែជាអ្នកចាំទីទេយូណៃស៊ីម៉ុនបានចាប់ផ្ដើមបង្ហាញខ្លួននៅក្នុងការប្រកួតដំបូងបាទនៅក្នុងក្លឹបបាស្កូនីដែលគេបានចូលរួមចន្លោះពីឆ្នាំ2014ដល់2016មុនពេលត្រឡប់មកក្លឹបអាត់លេតិកប៊ីលបាវបាទដែលជាក្លឹបធំរបស់អាត់លេតិកក្លឹបហ្នឹងគឺគេចូលរួមនៅក្នុងឈុត B បាទឈុត B ហើយបន្ទាប់មកទៀតបាទដោយកលតិសៈបង្ខំបាទស៊ីម៉ុនត្រូវបានផ្ទេរបាទទៅចូលរួមក្លឹបអេលឆេបាទលើកិច្ចសន្យាខ្ចីមុនពេលត្រឡប់មកអាត់លេតិកប៊ីលបាវជាថ្មីបាទស៊ីម៉ុនក៏ត្រូវបានដំឡើងមកក្រុមធំរបស់អាត់លេតិកប៊ីលបាវបន្ទាប់ពីកេប៉ាបាទត្រូវបានលក់ទៅឲ្យក្លឹប Chelsea បាទនៅក្នុងឆ្នាំ2018អ្នកចាំទីរូបនេះបានបង្ហាញខ្លួនលើកដំបូងក្នុងក្របខ័ណ្ឌឡាលីហ្គាដែលជាលីកធំបំផុតមួយរបស់ពិភពលោកបាទនៅក្នុងការប្រកួតបើករដូវកាល 2018-2019បាទទល់នឹងក្រុមលេហ្គាណេសបាទរដូវកាល 2019-2020 ស៊ីម៉ុនគឺជាកីឡាករមួយរូបដែលបានសាងភាពលេចធ្លោបាទសម្រាប់អាត់លេតិកប៊ីលបាវបាទជាមួយនឹងគុណភាព នៃការសង្គ្រោះបាល់បាទនិងភាពរហ័សរហួនរបស់គេដែលធ្វើឲ្យស៊ីម៉ុនបាទក្លាយជាកីឡាករទី3ដែលរក្សាសំណាញ់ទីមិនឲ្យរបូតគ្រាប់បាល់បាទគឺ clean sheet បាទច្រើនជាងគេលំដាប់ទី3នៅក្នុងក្របខ័ណ្ឌឡាលីហ្គាបន្ទាប់ពីធីបូខូទ័ររបស់ Real Madrid ហើយនិង Chen Oblak របស់ Atletico Madrid បាទសម្រាប់រដូវកាល 2020-2021 នេះវិញបាទ Unai Simon បានចូលលេងទាំង 8 លើកបាទនៃការប្រកួតទាំងអស់របស់ Athletic Bilbao នៅឡាលីហ្គារដូវកាលថ្មីនេះបាទហើយកាលពីបាទថ្ងៃទី 20 ខែសីហាបាទឆ្នាំ 2020 Simon បាទត្រូវបានគ្រូបង្គោលជម្រើសជាតិក៏ហៅចូលក្រុមធំ Espany បាទសម្រាប់ត្រៀមការប្រកួត UEFA Nations League បាទហើយក៏ត្រូវបានជ្រើសរើសឲ្យចូលលេងក្នុងជម្រើសដំបូងបាទនៅក្នុងការប្រកួតបាទទល់នឹងហុលឡង់បាទ ហើយបន្តមកទៀតបាទក៏ត្រូវបានដាក់បន្តក្នុងជម្រើសដំបូងអ្នកដំបូងបាទសម្រាប់ពីរប្រកួតចុងក្រោយនៅក្នុងពាន UEFA Nations League ថ្មីៗក្នុងពាក់កណ្ដាលខែវិច្ឆិកានេះតែម្ដងបាទមុនការប្រកួតទល់នឹងអេស្ប៉ាញជាស្រ័យមុននឹងការប្រកួតបាទទល់នឹងអាឡម៉ង់យប់មិញនេះបាទគ្រូបង្គោលអេស្ប៉ាញបាទលោក Luis Enrique បាននិយាយប្រាប់សារព័ត៌មានថាលោកបានជ្រើសរើសអ្នកចាំទីរួចហើយដោយលោកបានសង្កត់ធ្ងន់ថាលោកបានជ្រើសរើសអ្នកចាំទីដែលមានមហិច្ឆតានិងចំណង់បាទ ambition and desire បាទនៅក្នុងការវឹកហាត់ដែលបានបង្ហាញឲ្យលោកឃើញក៏ប៉ុន្តែកាលនោះលោកមិនបានបង្ហាញឈ្មោះទេទីបំផុតអ្នកនោះគឺជា Unai Simon នេះតែម្ដងដែលបាន 0 របស់ David De Gea ហើយនឹងKepa Arrizabalaga បាទ
ហើយនៅទីបំផុតទៅបាទយូណៃស៊ីម៉ុនឥឡូវនេះបាទត្រូវបានសាធារណជនស្គាល់កាន់តែច្រើនហើយបាទតាមរយៈការបង្ហាញខ្លួន3ដងចុងក្រោយបាទនៅក្នុងជម្រើសដំបូងអ្នកដំបូងរបស់លោកយូណៃអេមរីអាចស្រ័យលោកលូវីសអេនរីកេបាទនៅក្នុងក្រុមជម្រើសជាតិអេស្ប៉ាញបាទ